កាប់គ្នាងប់ឥឡូវក៏លែងចូលពន្ធនាគារដែរគ្នាយើងគេដាក់ថា GM មួយហើយគេឲ្យនៅក្រៅគុកគេចឹងហើយមិនក្មេងៗជំនាន់ក្រោយខ្លាចមិនចេញមកច្បាប់សុខខ្មែរឥឡូវបាញ់គេងប់ពីរនាក់អីដល់ថ្នាក់អត់ចាប់ដាក់ពន្ធនាគារចាប់ដាក់គុកហ្នឹងឲ្យនៅក្រៅគុកប្រើថា GM មួយហ្នឹងហើយច្បាប់សុខខ្មែរឥឡូវចឹងគឺជឿលុយដាក់មុខចឹងហើយ